បងប្អូនអរគ្នាខ្ញុំពិតជាចង់ដឹងថាប្រវត្តិបុគ្គលឬក៏ម្ចាស់ផ្ទះនេះជាប្រវត្តិបុគ្គលដែលរហេមរហាមទេកំសត់កំរំមែនទែនមិនគួរណាមានឆ្អឹងអណ្ដែតឬក៏មានកំណើតដល់ម្លឹងខ្ញុំអត់នៅតែអត់ជឿខ្ញុំមកដល់ឥឡូវនេះខ្ញុំមិនយល់ថាមូលហេតុអីគាត់មានបានអញ្ចឹងមនុស្សដែលក្រខ្សត់រហេមរហាមមិនសូវមានអីស៊ីផងហើយអត់សូវទាំងមានជីវជាតិស៊ីឲ្យវាមានគំនិតគិតឲ្យវាដោះទ្វារខួរផងហ្នឹងអញ្ចឹងទៅមានលុយមានឡានទិញផ្ទះទិញអីនេះខ្ញុំអត់យល់មកអត់ទេបងប្អូនអូបងប្អូននេះព្រឹកឡើងគឺក្រោកមកដើរផ្លុំឡានផ្លុំដីឡានអត់យកយើងអីយូរជូនទេគឺផ្លុំតែហ្មងបាទបងណាមើលសភីមួយបងជួយខំអើមកបណ្ណាអញអស់និយាយមកបងប្អូនទាំងអស់គ្នាជាអ្នកដែលក្រខ្សត់ហើយអត់មានការលើកទឹកចិត្តហើយជាពិសេសហ្នឹងគឺឧស្សាហ៍បាក់ទឹកចិត្តគ្មានផ្លូវតស៊ូនៅក្នុងជីវិតតែងតែគិតខ្លួនឯងថាតើសល់អីរាល់ថ្ងៃអ្វីជាតម្លៃរបស់ខ្លួនឯងឥឡូវនេះខ្ញុំបានមកដល់វិឡាតូនមួយដែលដាច់ស្រយាលមែនទែនហើយមានឡាន2គ្រឿងដ៏ទំនើបសិតតែស៊េរី2025បងប្អូនអរគ្នាខ្ញុំពិតជាចង់ដឹងថាប្រវត្តិបុគ្គលឬក៏ម្ចាស់ផ្ទះនេះជាប្រវត្តិបុគ្គលដែលរហេមរហាមទេកំសត់កំរំមែនទែនមិនគួរណាមានឆ្អឹងអណ្ដែតឬក៏មានកំណើតដល់ម្លឹងខ្ញុំអត់នៅតែអត់ជឿខ្ញុំមកដល់ឥឡូវនេះខ្ញុំជឿថានៅតែមិនយល់ថាមូលហេតុអីគាត់មានបានអញ្ចឹងមនុស្សដែលក្រខ្សត់រហេមរហាមមិនសូវមានអីស៊ីផងហើយអត់សូវទាំងមានជីវជាតិស៊ីឲ្យវាមានគំនិតគិតឲ្យវាដោះទ្វារខួរផងហ្នឹងអញ្ចឹងទៅមានលុយមានឡានទិញផ្ទះទិញអីនេះខ្ញុំអត់យល់មកអត់ទេបងប្អូនអូបងប្អូននេះព្រឹកឡើងគឺក្រោកមកដើរផ្លុំឡានផ្លុំដីឡានអត់យកយើងអីយូរជូនទេគឺផ្លុំតែហ្មងបាទបងណាមើលសភីមួយបងជួយខំអើមកបណ្ណាអូនិយាយវិញអ្នកមានកាន់តែមើលងាយអ្នកក្រតើលោកអត់ទេគាត់មើលងាយខ្ញុំទេបាទបងអីមកបណ្ណានេះមកពីពេញពីឡានឈ្នួលមកឈ្នួលហ៎ប្រាប់អីមកឲ្យយកឡានគ្រឿងអូបងនិយាយថាបែកបាច់យ៉ាត់ហ្នឹងបងឡាន2គ្រឿងយ៉ាងហ្មងបាទហ្នឹងហើយចានេះមើលខ្ញុំបងប្អូនមើលនេះនេះអេវ៉ារេសទីធានា2025ហើយស្លាកលេខកម្ពុជាដេករៀនរាយហើយមើលនេះកាន់តែសាមញ្ញបងប្អូនមើលការពាក់សាមញ្ញមើលតែឈ្មោះខោស្លៀកអាវឈ្មោះនេះវាសតករពេកដាក់ទៅហើយនឹកឃើញអីបែកគំនិតអីឈួតជីអីមកតែទិញឡាន2ម្ដង2គ្រឿងទៅនេះទិញទុកដូចជាផឹកកាហ្វេផឹកឡានវ៉ាផឹកកាហ្វេជាអេវ៉ារេសទីធានាទៀតបាទវាឆ្ងាយអូនៅនេះបាទហើយនោះអានេះគាត់ថាដឹកលោករាប់បាតរាប់អីទៅណា Fortuner 2025ទុកដឹកលោករាប់បាតរាប់អីថ្ងៃសិលថ្ងៃអីទៅរាប់បាតឆ្ងាយមុនដឹកលោកទៅអូខ្លាចព្រះអង្គក្តៅអូចុះខ្ញុំសួរមើលមិនសុកអីបែកគំនិតអីបានជាខ្លាចជាអ្នកមានអីអញ្ចឹងតើលោកបែកគំនិតដល់គំនិតដល់ស្គាល់ស្អីទៅជាតម្លៃរបស់ខ្លួនឯងហ្មងបានរលលុយបានអញ្ចឹងហ្នឹងហើយត្រូវហើយឡានទាំងពីរនេះទិញឡងពេលមានសង្គ្រាមឬក៏ក្រោយមុនសង្គ្រាមឬក៏ក្រោយសង្គ្រាមដូចក្រោយបត់ច្បាញ់ណាទិញពងបាញ់ហើយមានបានរៃអង្គាសរៃអីប្រជាជនយើងនេះអត់ទេសុំចិត្តចេញពេលហ្នឹងសុំចិត្តចេញលុយកប៉ៅខ្លួនឯងតិចតួចអូខេតែតាមលទ្ធភាពទៅហើយសឹកប្រហែលឆ្នាំហើយមកចូល6ហ៎6ឆ្នាំហើយមានបោកគេបោកអីទេអត់មានបោកគេទេអត់ទេមានគេបោកអូគេបោកព្រោះមានតែទៅអ្នកបួសយើងភាគច្រើនពេលដែលសឹកមកវិញមានអីគេថាដាក់បោកគេពីនៅលោកពីអីចឹងណាឥឡូវនេះអត់មានបោកគេទេលុយនេះពីការចេញពីស្អីមកពីការប្រឹងប្រែងហើយអាការប្រឹងប្រែងហ្នឹងទៅវាចេញមកពីទ្វារខួរផងយើងឬការសិក្សារៀនសូត្រពីវិណាគេដាស់តឿនឬគេស្ដីបដាអីទេចេញពី memory អនុស្សាវរីយ៍យើងម៉ែឪបបាក់ម៉ែយើងបបាក់អត់មានកន្លែងដេកអូខ្ញុំធ្លាប់សន្យាមួយម៉ែខ្ញុំថាម៉ែថ្ងៃណាមួយកូននឹងទិញផ្ទះឲ្យម៉ែមួយនាំម៉ែដើរលេងនៅក្រៅប្រទេសអីចឹងណាប៉ុន្តែដល់ពេលគាត់លាចាកលោកទៅអាផ្នត់ពាក្យសន្យាហ្នឹងវានៅជាប់ក៏ប្រឹងប៉ុន្តែនិយាយពីមើងងាយគេមើងងាយចាំយើងសឹកមកធ្វើភ្លាមហ៎អត់មានផ្ទះនៅខ្ញុំនៅវត្តសិនបាទគេមើងងាយយើងស្អីបរៀនសទ្រឹស្ដីជោគជ័យស្អីហើយខ្លួនឯងដេកវត្តដេកចាក់ដេកអាហ្នឹងក៏វាជារុញយើងយកអាពាក្យមើងងាយគេរុញខ្លួនយើងឲ្យអភិវឌ្ឍខ្លួនណាអញ្ចឹងបាទបងប្អូនអរគ្នាសម្រាប់អ្នកដែលត្រូវបានគេមើងងាយច្រើនឧស្សាហ៍គេទទួលបានការមើងងាយពីអ្នកដទៃកុំទាន់បាក់ទឹកចិត្តមើលគំរូបុគ្គលម្នាក់ខាងស្ដាំដៃនេះខ្ញុំផងខ្ញុំនិយាយរួមទៅប្រវត្តិគាត់គឺមិនធម្មតាទេក្រខ្សត់មែនទែនរហេមរហាមមែនទែនរហូតមកដល់ឥឡូវនេះគាត់មានជីវភាពមួយដែលគាត់គួរសមមិនថាមិនមានពេកទេសមបាទនៅក្នុងតំបន់នេះគឺគាត់នឹងឯងគឺមានឡាន2គ្រឿងមានវិឡាតូលអីចឹងបាទ
nhưng mình trong vậy chờ thế để nẹm miến can làm miến cứ can là sầm anh nhưng mình trong lự cột ấy can làm miến thì bạn đây mũi tiết trong bao bông phun đào này tha sầm lắm đây là mình thon miến chi diêm lang nè phải nháp lang á cái miến ao hai cùng nơi ta cò bài bằng tiệt để tụi bây ta nhóm tụi bây người nhóm phía diêm thưa ca bật thèm đấy là bây ở chạm miến cái ngày đây mà đấy chỉ ca lự thực chất là bọn nẹm cò này dơ mà anh miến ấy phi chun po bông phun dơ này mình thon miến bàn đấy bom ôn là số mà chia sẻ nhom mình miền bàn đấy còn thầm chỉ vật nhom về riêng làng chỉ một tí rằng là dừng nhomประกันเลยจำนวนมวยได้โยกาจะธรรมดายังถลับบัวยังโยประสมาสัมพุทธยังปราบเปียสามารถจะไอดอลจะกับมารู้จะนึกมันจะรู้สังนะยังขนมบาร์ไม่ดับก็จะจำทานแต่ขนมบาร์ไม่ป้องยมจับอารมณ์ตรงเปียครั้งคือวิริยะบ้านในท่าชีเยี่ยมชีเยี่ยมมองแต่họ ta địch nền thay ấy ta đào na pe ta này ở com đây ta đào ấy ta nối ấy chết ta sạ mò chỉ vật ấy na này pe chứ pe đào pe sao mà thọt bên tổ chui thôi ca nghĩ ọt đào lên chuyện đây xem ta mình xí cái tròn vịnh anh vậy man định đây mình nhom tròn vịnh bà dây lên bà vẩn chắc dây bên tên nhưng bắt đầu lơ về địa ba rồi mấy thằng nhom cân chắc presma samput bỏ ông từ rom ban tra bằng xăm ba rồi mấy ca to su nó mấy mà chia đấy pi chết bay chết cứ xong hay cặp ở chỗ dương cái to su mà chia tao mấy to su mà chia mau tao xây cái tao đó cục răng mỏng bà bao con đó nè nhưng mình tên tên nó về để kia chụp chơi dây ấy cái thời đấy kho đó sầm anh đó clay mui đó presma samput có ai vô chi cái tệ bay chủng rồi như cái chụp chơi ban này anh nó về để kia miên cùng nứt miên cùng này phải hơi crop pui để lò sầm ram dương nè để mình toàn từตัวban bầm nâng chịu vật rừng mom dương thửแต่ใส่คุบมันล้อของแท้ชีพเศษคือการชี้เยี่ยมชีกตาลิกอจุดรวมพอดไทยได้ชิมเยอะยังทายdươngเนี่ยเคราะห์ดาวต้นคือพิบต่อสู้นี่ไอจิตกรอบปุยตลอดพอไทยสมัยแต่พระสมมาสัมพุทธปองสมัยทาวิริยะเนี่ยตกกับมาเชนเตะสัตว์ชลอนลงบ้านคือดอยซาวิริยะนี่ไอให้มวยเตียนการสันซอมบารมีก็ได้การสำหรับชีพระสมมาสัมพุทธก็ได้คือเติมมีนองใบมีในองใบนั่นคือโรลข้อนี้ตีมวยวิริยะทักปัญญาทักนักเสถียรทักพระโพธิสัตว์คณะคือปองสมบารมีชีประพุทธปราตามเสถียรทักเตอพระโพธิสัตว์คณะเดิมมีการเชี่ยยิ้มคณะก็บิดบารมีตามระยะวิริยะทักเตอโดยพระอะไรอย่างเมตรัยจังคือปองปราการต่อสู้หรือมองคือยิ่งรวมก็คือเมียนไอ้กราบวิจุ่มบุญการต่อสู้สปีพีต่อสู้นั่งนำใบโยพิมโชคใจคลายจีพระสมณสัมพุทธแบบพระสมณะโคดอมเนี่ยเยอะปองมีนปัญญาจรานปองจีบุโกแต่มีนพิมใบชนะชั้นปองเป็นบารมีตามปัญญาทักเตอจังนำใบไอ้คลายจีบุโกโชคใจมารู้หนุนสังคมวิถ้าโชคใจมาดังสังคมมันเยอะแบบโดยขี้นี่ดิเนี่ยคลาก่อนนะก่อนมีนเตี้ยมือก่อนสมสันมอดทักคนไอ้โชคใจก็อันนั้นจะรื้อโชคใจพันก่อนแต่ให้คนได้จึงครบการโชคใจถึงอ้อมบางคนเอาเนี่ยเอาแต่บางคนเอาเนี่ยเช็คครบคือคลายจีเนี่ยมีนให้เอาแต่เหมือนเนื้อเหมือนเนี้ยนี่ประตูใบจีมีนปันในแก่ได้ปันได้ปันเช็คครบแล้วแต่กรอมมาชีวิตนี่ไอ้บ้างเอาคนแทนตีบางพอใจให้บางคนออกเนี่ยตึงยันเซนไก่โตแต่ไล่เติมไตมาพายมวยแต่แล้วมีดาวปรางประจอบสำหรับบางคนออกเนี่ยได้เอาตอนมีระดับเพียบแต่อย่างไก่ทบมาแล้วไก่โตเจงมาให้จองมันสกปรกล้อบางคนออกเนี่ยกลุ่มเพลงหน้าตึงยันเซนไก่โตเจงมาให้อินบอกมาเลยนั่งแต่ตัวบ้านทำลายไปใช้ให้จีไปใช้นั่นคือสิว่ามาพายปรางไข่กรองแต่มาดองมาคือครมพลจีเนี่ยเจงจูน